ปริมาณจัตุกรแกงสมาบันดอยโบกตัวตึงกุนหนึ่งปีต่อต่อต่อปริมาณจัตุអលេអ្នកគ្រូក្រមខ្ញុំសូមជម្រាបសួរកំមតាឯងកូនងាប់កាច់ងាប់ចែនេះហើយចែបេប៊ីបេប៊ីអោឯងអញមិនឈ្មោះបេប៊ីទេអញឈ្មោះណាកផែងអូចា Can you say apple? Apple? Can you say banana? Hello. Hello បងមិនបើលើទូរស័ព្ទបងអូនមានរឿងមួយចង់ប្រាប់បងមិនបាច់និយាយបុកដឹងថាអូនមានអ្នកអញ្ចឹងគូកណាកពៅនំខេកវាធំនោះធំហើយវាអាយុ7ឆ្នាំគេដុតទៀនឲ្យ7ដើមហើយអញឃើញវាផ្លុំទៀនបពួកឯងបានទៅមិនដឹងសុបាយប៉ុណ្ណាទេគេងំគ្នារត់អូនចា2 5ដងម៉ាន2 5ដង10ចូល3 5ដង3 5ដង15ចូល7 5ដងចលៃណាម៉ាយនឿយឈឺនិយាយរួមថ្ងៃកើតហេតុហ្នឹងខ្ញុំបានខ្ញុំបកកែកខ្ញុំថាទៅហ៎ហើយនាងទៅបាននាងទៅហ៎អូខ្ញុំបកកែកខ្លាំងណាស់ខ្ញុំអត់ទៅហ៎ព្រោះអីខ្ញុំគិតថាខ្ញុំជាស្រីខ្ញុំធ្វើចឹងអត់សមទេតែទីបំផុតខ្ញុំលួចទៅតើបានអូអូអរគុណបាទនាងពិតជាមនុស្សអូនទៀតវាជេរថាមិនគ្រូណាជេរនេះចៅនិយាយមិនឆោតជួយអីពីណាជេរមិនគ្រូនឹងជេរអូនណាអូនចាត់ម៉ាក់ទៅសួរចាត់គ្រូអត់ថាអញ្ចឹងម៉ាក់វាយហើយលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅបានបិទទូរស័ព្ទបាត់ទូរស័ព្ទទេអ៊ំ The number you call មីក្នូឡានបុកមុខស្តុកយ៉ាងចឹងអូយប្រហែលដូចក្រុមហ៊ុនទូរស័ព្ទនេះក្រុមហ៊ុនដល់ថ្ងៃឡានបុកទៀតนายเนี่ยฮะโอ้ Help me single night